លើងម៉ូតូទៅពូ តែចាំបើកភ្លើងធ្វើអីបើលោកខែភ្លឺស្រាប់អីហ្នឹង ខ្ញុំមកជួយសង្គ្រោះហើយឈប់ភ្លាមនេះទៅហើយពន្លឺព្រះច័ន្ទភ្លឺមែនប៉ុន្តែមិនជួយឲ្យអ្នកដទៃមើលអ្នកឃើញទេ ប៉ុន្តែខ្ញុំមើលឃើញគេច្បាស់តា ប៉ុន្តែនៅពេលយប់រឿងសំខាន់បំផុតនោះគឺតើគេមើលឃើញអ្នកដែរឬអត់គ្មានភ្លើងមុខមានន័យថាអ្នកមិនអាចមើលឃើញគ្រោះថ្នាក់អ្នកផ្សេងមិនអាចមើលឃើញអ្នកដូចគ្នាដូច្នេះហើយអ្នកប្រឈមនឹងគ្រោះថ្នាក់គ្រប់ពេលវេលា អញ្ចឹងតើត្រូវធ្វើយ៉ាងម៉េចបើកភ្លើងមុខមែនទេ ត្រូវហើយបើកភ្លើងម៉ូតូរបស់អ្នកនៅពេលដែលមេឃចាប់ផ្ដើមងងឹតម្យ៉ាងទៀតបិទ sticker ចំណាំងផ្លាតពាក់អាវពណ៌ភ្លឺភ្លឺឬពណ៌សក៏អាចជួយឲ្យអ្នកដទៃមើលឃើញអ្នកពីចម្ងាយបានដែរត្រូវចាំថាទោះបីជាពន្លឺព្រះច័ន្ទភ្លឺក៏ដោយក៏វាមិនគ្រប់គ្រាន់ដើម្បីរក្សាសុវត្ថិភាពរបស់អ្នកដែរពន្លឺភ្លឺនាំមកនូវសុវត្ថិភាពសម្រាប់ការបើកបរនៅពេលយប់ អូខ្ញុំយល់ហើយអរគុណណាស់វត្តទី។